បាទសូមលំអរកាយគ្រប់ជំនុំសួរអស់លោកលោកស្រីប្រិមិត្តមិត្តយុវវ័យខាងគណៈកម្មការកម្មការនីដែលកំពុងតែបម្រើការងារនៅតាមបណ្ដារោងចក្រសហគ្រាសមួយចំនួនជាពិសេសគឺលោកយីលតាអាណាព្យាបាលរបស់បងប្អូនដែលចង់ឲ្យកូនក្មួយរបស់គាត់មានជំនាញចង់ឲ្យកូនក្មួយរបស់គាត់នឹងមានការងារធ្វើមួយពិតប្រាកដហើយមិនចាំបាច់ចំណាក់ស្រុកបាទពីសាលាបច្ចេកទេសជួសជុលម៉ាស៊ីនដេប្លត់ថ្មីសូមផ្ដល់ដំណឹងទៅដល់បងប្អូនកម្មករកម្មការិនីទាំងនៅភ្នំពេញក៏ដូចជានៅតាមបណ្ដាខេត្តដែលគាត់មិនទាន់មានជំនាញច្បាស់លាស់ហើយចង់ទៅចូលបម្រើការងារខាងផ្នែកដេផ្នែកផុងនៅក្នុងរោងចក្រសម្រាប់សាលាប្លត់ថ្មីផ្ដល់ឱកាសទៅដល់បងប្អូនគឺអាចមករៀនដេរៀនផុងរយៈពេលត្រឹមតែ2ថ្ងៃ3ថ្ងៃឬមួយសប្ដាហ៍បងប្អូននឹងចេះចាំស្ទាត់ខ្លាយជាអ្នកដេដែលអាចទៅធ្វើតេស្តជាប់នៅតាមបណ្ដារោងចក្របាទមួយវិញទៀតប្រសិនបើបងប្អូនទៅធ្វើតេស្តនៅក្នុងរោងចក្រមិនជាប់សាលាផ្ដល់ឱកាសឲ្យបងប្អូនអាចមករៀនម្ដងទៀតដោយមិនគិតសេវាកម្រៃអីទេអញ្ចឹងក្នុងការចំណាយទឹកប្រាក់រៀនសម្រាប់វគ្គខ្លីនេះគឺអស់ត្រឹមតែ10ដុល្លារនោះទេបាទមួយវិញទៀតសម្រាប់បងប្អូនជាសិស្សប្រុសដែលគាត់ចង់ចាប់នៅអាជីពជាជំនាញខាងផ្នែកជួសជុលម៉ាស៊ីនដេរឃើញថាវិស័យកាត់ដេរនៅប្រទេសខ្មែររបស់យើងមានការរីកចម្រើនច្រើនមែនទែនបាទនៅទីក្រុងភ្នំពេញក៏ដូចជានៅតាមបណ្ដាខេត្តកំពុងតែការឡើងទៅលើវិស័យខាងផ្នែករោងចក្រកាត់ដេរនឹងឯងអញ្ចឹងសម្រាប់បងប្អូនជាសិស្សប្រុសបងប្អូនដែលជាយុវវ័យដែលមិនទាន់មានជំនាញច្បាស់លាស់យើងអាចចំណាយពេលវេលាក្នុងការរៀនចន្លោះពី2ខែទៅ3ខែបងប្អូនឬក៏មិត្តយុវវ័យរបស់យើងនឹងអាចខ្លាយជាជាងដែលមានជំនាញច្បាស់លាស់មួយវិញទៀតប្រសិនបើយើងអត់មានបណ្ដាញខ្សែអាជ្ញាដែលអាចទៅធ្វើការងារបាននោះទេសាលានឹងជួយរកការងារធ្វើក្រោយពេលដែលយើងបញ្ចប់ការសិក្សាបាទនេះគឺជាចំណុចល្អសម្រាប់បងប្អូនដែលនឹងត្រូវចាប់យកឱកាសនេះហើយបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងសូមប្រកាសទីតាំងជូនទៅដល់បងប្អូនដែលគាត់ចង់ដឹងអំពីព័ត៌មានទាំងអស់នេះបាទទីតាំងរបស់សាលាបច្ចេកទេសជួសជុលម៉ាស៊ីនដេប្លត់ថ្មីគឺនៅរាជធានីភ្នំពេញខាងជើងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍បាយ័នស្ទឹងមានជ័យចម្ងាយ100ម៉ែត្រនៅខាងស្ដាំដៃបាទឬអាចទំនាក់ទំនងទូរស័ព្ទ3ប្រព័ន្ធបាទទី1គឺមានប្រព័ន្ធ Smart គឺ070 777 506បាទប្រព័ន្ធ Medphone គឺ097 97 67 708បាទចំណែកប្រព័ន្ធ Secret គឺ099 577 5056បាទសូមអរគុណ